សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today កម្មករនិយោជិតនឹងទទួលបានការអនុញ្ញាតឲ្យឈប់សម្រាក4ថ្ងៃអំឡុងបុណ្យចូលឆ្នាំថ្មីក្រសួងការងារអនុញ្ញាតឲ្យកម្មករនិយោជិតឈប់សម្រាកនាឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរយៈពេល4ថ្ងៃប៉ុន្តែប្រសិនបើមានការព្រមព្រៀងគ្នារវាងកម្មករនិយោជិតសម័យការឈប់សម្រាកក៏អាចបន្តអនុវត្តនៅពេលណាមួយផ្សេងទៀតបានដែរខុសពីថ្ងៃកំណត់នេះយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបង្ហាញថាកម្មករនិយោជិតនឹងត្រូវបានអនុញ្ញាតឲ្យឈប់សម្រាកចាប់ពីថ្ងៃទី13 14 15 16ខែមេសាឆ្នាំ2024នេះដោយមានប្រាក់ឈ្នួលប៉ុន្តែប្រសិនបើមានការព្រមព្រៀងគ្នារវាងកម្មករនិយោជិតសម័យនិងនិយោជកឬសហគ្រាសមានចែងប័ណ្ណបញ្ជាផ្ទៃក្នុងឬអនុសញ្ញារួមនោះអាចអនុវត្តពេលឈប់សម្រាកនៅពេលណាមួយផ្សេងទៀតបានដែលខុសពីថ្ងៃឈប់សម្រាក4ថ្ងៃនៃពិធីបុណ្យនេះក្រសួងបញ្ជាក់ថាប្រសិនបើសហគ្រាសណាដែលមិនអាចបញ្ឈប់សកម្មភាពដំណើរការរបស់សហគ្រាសគ្រឹះស្ថាននោះទេក្រសួងបានស្នើម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានរៀបចំបែងចែកឲ្យកម្មករឈប់សម្រាកដោយផ្លាស់វេនឬរៀបចំឲ្យពួកគាត់ឈប់សម្រាកនៅពេលណាមួយផ្សេងទៀតផងដែរកម្ពុជាជាប់លេខ3ក្រោយឥណ្ឌានិងម៉ាកាវជាប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់លឿនឆ្នាំ2024ស្ថាប័នស្ថិតិឥណ្ឌូនេស៊ី Asia State បានវាយតម្លៃកម្ពុជាឲ្យស្ថិតនៅក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់លឿនក្នុងឆ្នាំ2024ប្រចាំតំបន់អាស៊ីដោយការវាយតម្លៃនេះបានយកការព្យាកររបស់ស្ថាប័នហិរញ្ញវត្ថុអន្តរជាតិធ្វើជាមូលដ្ឋានយោងតាមការវិតម្លៃបង្ហាញថានៅក្នុងចំណោមប្រទេសទាំង20ក្នុងតំបន់អាស៊ីដែលមានសេដ្ឋកិច្ចលូតលាស់លឿនក្នុងឆ្នាំ2024 GDP របស់កម្ពុជាមានអត្រា 6.1% ដែលអត្រានេះធ្វើឲ្យកម្ពុជាឡើងមកឈរលើលំដាប់ទី3នៃតារាងប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់លឿនបន្ទាប់ពីម៉ាកាវដែលឈរលើលំដាប់ទី1ក្នុងកំណានសេដ្ឋកិច្ច 27.7% ឥណ្ឌាឈរលើលំដាប់ទី2អត្រា 6.3% ខណៈប្រទេសដែលស្ថិតនៅលេខរៀងតាមពីក្រុមកម្ពុជាមានបង់ក្លាដេស 6% ហ្វីលីពីន 5.9% វៀតណាម 5.8% យូបេគីស្ថាន 5.5% និងប្រទេសផ្សេងៗជាច្រើនទៀតសូមបញ្ជាក់ថាបើតាមការព្យាករណ៍របស់មូលនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF កំណានសេដ្ឋកិច្ចរបស់កម្ពុជាឆ្នាំ2024មានអត្រា 6.1% ជាកំណានមួយដែលស្ថាប័នអន្តរជាតិសម្លឹងឃើញពីការងើបឡើងវិញនៃវិស័យមួយចំនួនជាពិសេសកំណានវិនិយោគរយៈពេល1ត្រីមាសក្នុងឆ្នាំ2024នេះកម្ពុជាទទួលបានការវិនិយោគថ្មីចំនួន106គម្រោងនៅក្នុងទំហំទុនវិនិយោគជាង 2,200 លានដុល្លារសហរដ្ឋអាមេរិករដ្ឋាភិបាលអំពាវនាវឲ្យពលរដ្ឋគ្រប់រូបចូលរួមគាំទ្រនិងជួយទិញផលិតផលខ្មែរប្រមុខរាជរដ្ឋាភិបាលបានអំពាវនាវឲ្យប្រជាពលរដ្ឋគ្រប់រូបចូលរួមគាំទ្រនិងលើកទឹកចិត្តប្រកបដោយភាពម៉ឺងម៉ាត់ជួយទិញផលិតផលខ្មែរយកទៅប្រើប្រាស់ឲ្យបានច្រើនតាមដែលធ្វើទៅបានសម្ដៅលើកកម្ពស់កិត្យានុភាពនិងស្មារតីជាតិនិយមសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានស្នើឲ្យក្រសួងស្ថាប័នពាក់ព័ន្ធទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក៏ដូចជាដៃគូអភិវឌ្ឍអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិផ្នែកឯកជនបន្តកិច្ចសហការជាមួយគណៈកម្មាធិការជាតិជំរុញចលនាភូមិមួយផលិតផលមួយដើម្បីជួយអភិវឌ្ឍផលិតផលខ្មែរផលិតផលភូមិមួយផលិតផលមួយឲ្យកាន់តែមានភាពសម្បូរបែបនិងមានសក្តានុពលពាណិជ្ជកម្មទាំងលើទីផ្សារជាតិនិងអន្តរជាតិដោយត្រូវយកចិត្តទុកដាក់បំផុសចលនាដាំដុះចិញ្ចឹមសត្វផលិតកែច្នៃនិងអភិវឌ្ឍនៅផលិតផលគ្រប់ប្រភេទជាពិសេសនោះការកែច្នៃផលិតផលកសិកម្មជាមូលដ្ឋានទៅជាម្ហូបអាហារវត្ថុសិល្បៈឬរបស់ប្រើប្រាស់ផ្សេងៗគណៈកម្មាធិការជាតិជំរុញចលនាភូមិមួយផលិតផលមួយត្រូវបន្តខិតខំសហការជាមួយគណៈកម្មាធិការជំរុញចលនាភូមិមួយផលិតផលមួយរាជធានីខេត្តទូទាំងប្រទេសនៅក្នុងការដាក់បញ្ចូលផលិតផលសក្តានុពលនានាជាផលិតផលភូមិមួយផលិតផលមួយនិងចងក្រងបណ្ដាញសមាជិកចលនាភូមិមួយផលិតផលមួយឲ្យបានទូលំទូលាយព្រមទាំងផ្ដល់កិច្ចអន្តរាគមន៍ដោះស្រាយបញ្ហាប្រឈមទាំងឡាយទាំងកត្តាផលិតកម្មទាំងកត្តាទីផ្សារឲ្យបានទាន់ពេលវេលានិងប្រកបទៅដោយប្រសិទ្ធភាពខ្ពស់សូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Update Today